អគ្គនាយកសៅសរឿនប្រធានក្រមការងារចុះមូលដ្ឋានខុំវ៉ារិនស្រុកបាវ៉ារិនខេត្តសៀមរាបនៅក្នុងជំទាវបានផ្តល់នៅឧសតជួនមណ្ឌលសុខភាពវ៉ារិនដើម្បីចូលរួមលើកកម្ពស់សុខគមារភាពជូនដល់បងប្អូនប្រជាពលរដ្ឋអគ្គនាយកឧត្តមសេនីយ៍ឯកសៅសរឿនអគ្គនាយករងអគ្គនាយកឋានយុធិយ៍សេវាក្រសួងកាភិជាតិជាប្រធានក្រុមការងារចុះមូលដ្ឋានខុំវ៉ាដិនស្រុកវ៉ាដិន កិច្ចសន្យានឹងលោកជំទាវអមដំណើរនៃឥជ្ជដាំលោកជំទាវជាសមាជិកក្រុមកាងារជាច្រើនរូបទៀតបាននាំយកអស្ឋ័នរួមជាមួយថវិកាមួយចំនួនដើម្បីបដាជួនមណ្ឌលសុខភាពប៉ារិនដើម្បីចូលរួមលึกកម្ពុជាសុខកម្លភាពជួនប្រជាពលរដ្ឋឲ្យកាន់តែប្រសាឡើងជាមួយគ្នានេះឥជ្ជដាំក៏បានជួបសំណេះសម្ដាសាក់សួរសកតជាមួយប្រជាពលរដ្ឋនិងឧបត្ថម្ភថវិកាមួយចំនួនដល់គ្រូប៉ែតបុគ្គលិកនិងប្រជាពលរដ្ឋដែលមកសម្រាប់ពិនិត្យព្យាបាលជំងឺនៅមណ្ឌលសុខភាពប្រកបដោយការយកចិត្តទុកដៅខ្ពស់ ក្រមគ្រូពេទ្យនៀព្រឹកថ្ងៃអាទិត្យទី19មិថុនាឯកឧត្តមសៅសារឿនបានថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះប្រធានមណ្ឌលសុខភាពវ៉ារិននិងក្រមគ្រូពេទ្យគិលានុបដ្ឋាព្រមទាំងបុគ្គលិកបម្រើការដែលបានចូលចិត្តទុកដាក់ខ្ពស់ចំពោះការទទួលខុសត្រូវទៅលើការបម្រើសេវាពីនិតព្យាបាលជំងឺជួយបងប្អូនប្រជាពលរដ្ឋនៅក្នុងមូលដ្ឋានជនបទនិងនៅ அக ៀមណ្ឌលសុខភាពថ្មីដែលទើបសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការ បានឡងទៅថ្មីៗនេះនាយកពេទ្យស្របទៅតាមមុខវិជ្ជាជីវៈនិងក្រមសិលធម៌របស់ក្រមគ្រូពេទ្យដល់អ្នកជំនាញដែលមកទទួលសេវាពិនិត្យសុខភាពនៅក្នុងមណ្ឌលសុខភាពអាយ៉ដាំសៅសរឿនបានគ ੁਰ ុំលេចថារាជរដ្ឋាភិបាលបានដឹកនាំដោយសម្ដេចមហាបរតិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានផ្តោតលើកិច្ចការអន្តរជាតិទាំង5ឬមានការអភិវឌ្ឍមូលធនមនុស្សការលើកកម្ពស់សុខភាពនិងសុខុមាលភាព របបប្រជាធិបតេយ្យគង់រឹងប្រព័ន្ធគាំពៀសង្គមនិងការគង់រឹងភាពជាពលរដ្ឋនោះនៅក្នុងសង្គមទន្ទឹមនឹងនេះកិច្ចខិតខំប្រឹងប្រែងសេវាថែទាំសុខភាពឈ្មោះទៅរកការគ្រប់ដណ្ដប់សុខភាពជាសកលដោយជាបង្កើតសេវាមណ្ឌលសុខភាពនៃចិត្តលំនៅឋានប្រជាពលរដ្ឋដោយគ្រប់ឃុំសង្កាត់មានមណ្ឌលសុខភាពមួយដើម្បីធ្វើយ៉ាងណាផ្ដោតភាពកកដៅជួនប្រជាពលរដ្ឋព្រមទាំងកាត់បន្ថយនៅភៀសប្រៃក្រនិងរងហានិភ័យដល់កុមារទារកនិងអ្នកជំងឺនៅទូទាំងប្រទេសអាយដំសៅត នឹងនឹងលោកចន្ទទៀវរួមជាមួយប្រតិភូអមបានផ្ដាល់អុសត់ទៅតាមសម្ដៅពីប្រតិភពមណ្ឌលសុខភាពមានសេរ៉ូមនិងអុសត់មួយចំនួនរួមនឹងថវិកាជូនដល់ក្រុមគ្រូប៉ែតនិងប្រជាពលរដ្ឋដែលមកទទួលសេវាសុខភាពសរុបថវិកានៅក្នុងកម្មវិធីអស់ចំនួន3.38ម៉ឺនរៀល លោកង៉ែតចាន់ស៊ីប្រធានមណ្ឌលសុខភាពវ៉ារិនបានបញ្ជាក់ថាឯកឧត្តមប្រធានក្រមការងារបានចូលរួមចំណាយអភិវឌ្ឍមូលដ្ឋានតាមរយៈការកសាងជួយជួសជុលផ្លូវលំតាមភូមិឃុំព្រមទាំងសមត្ថផលនានាជាច្រើនទៀតពិសេសអគារសម្ភពនិងជំងឺទូទៅថ្មីដល់អតរប្រណិតពីឯកឧត្តមប្រធានក្រមការងារមណ្ឌលសុខភាពវ៉ារិនបានផ្ដល់សេវាជួយប្រជាពលរដ្ឋក្នុងឃុំជារៀងរាល់ថ្ងៃបន្ទាប់មណ្ឌលសុខភាពប្រជាពលរដ្ឋមានភាពត្រេកអរនឹងការមកតទួលពីគ្រូជំងឺផ្ដោតឆ្នាំ នឹងចាត់តំណការពារជំងឺជួនកົບម៉ាបានទៀងទាត់បច្ចុប្បន្ននេះមណ្ឌលសុខភាពវ៉ារិនមានបុគ្គលិក8នាក់បុគ្គលិកគ្រប់ខណ្ឌ6នាក់ស្ត្រី2នាក់ឆ្មបបុគ្គលិកកិច្ចសន្យាម្នាក់និងអនាម័យម្នាក់